ក្នុងអំឡុងកិច្ចប្រជុំក្រៅផ្លូវការរបស់ក្រុមលេខាធិការដ្ឋាននៃគណៈកម្មាធិការព្រំដែនថ្នាក់យុទ្ធភូមិភាគកម្ពុជាថៃ OBC នៅច្រកអន្តរជាតិជាំសង្ងាំស្រុកអណ្ដូងវែងខេត្តឧត្តរមានជ័យនាថ្ងៃទី15កក្កដាឆ្នាំ2026ភាគីកម្ពុជាបានទាមទារឲ្យថៃយកចិត្តទុកដាក់ក្នុងការផ្ទៀងផ្ទាត់លើហេតុការណ៍បាញ់បោះនិងការបង្កឲ្យមានការផ្ទុះគ្រាប់ដែលទើបកើតឡើងកាលពីពេលថ្មីកន្លងទៅការទាមទារដូចនេះរបស់កម្ពុជាគឺដើម្បីកុំឲ្យមានការយល់ច្រឡំនិងជៀសវាងការកើនឡើងនៃភាពតានតឹងដោយមិនចាំបាច់នាពេលខាងមុខទន្ទឹមគ្នានេះកម្ពុជាក៏បានស្នើជាថ្មីឲ្យថៃបញ្ឈប់ការឈូសឆាយផ្លូវពង្រីកភូមិសាស្ត្របន្តការរាយបន្លាលួសនៅដែនអធិបតេយ្យរបស់កម្ពុជានិងតំបន់ដែលមិនទាន់ដោះស្រាយរួចរាល់តទៅទៀតបន្ទាប់មកកម្ពុជាបានស្នើឲ្យភាគីថៃចូលរួមសហការក្នុងការអប់រំនិងរឹតបន្តឹងវិន័យដល់បណ្ដាកងកម្លាំងជួរមុខរបស់ខ្លួនក្នុងគោលបំណងទប់ស្កាត់កុំឲ្យមានសកម្មភាពណាមួយដែលអាចនាំទៅដល់ការបង្កហេតុសូមរំលឹកជូនថាកាលពីដើមខែកក្កដាឆ្នាំ2026នេះកងកម្លាំងកម្ពុជាចំនួន4នាក់បានរងរបួសនៅក្នុងហេតុការណ៍ផ្ទុះគ្រាប់បែកមួយគ្រាប់អំឡុងពេលដើរល្បាតក្នុងភូមិសាស្ត្រជោគគ្រោះស្រុកបន្ទាយអំពិលខេត្តបន្ទាយមានជ័យនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិកម្ពុជាតែថៃតាមរយៈកងទ័ពភូមិភាគ2បានអះអាងថាខ្លួនមិនមែនជាអ្នកបង្កឲ្យមានហេតុការណ៍ទាំងនោះទេកងទ័ពភូមិភាគទី2របស់ថៃដដែលថែមទាំងបានអះអាងទៀតថាខ្លួនបានពិនិត្យហ្មត់ចត់ជាមួយគ្រប់បណ្ដាអង្គភាពក្នុងតំបន់នឹងថាគ្មានប្រតិបត្តិការយោធាថៃការវឹកវើអាវុធឬការកំទេចគ្រាប់យុទ្ធភ័ណ្ឌណាមួយត្រូវបានធ្វើឡើងនោះទេជាងនេះទៅទៀតភាគីថៃបែរជាបានដាក់កំហិតឲ្យកម្ពុជាស៊ើបអង្កេតលើករណីផ្ទុះអាវុធខែកក្កដាឆ្នាំ2026នេះនិងផ្អាកការដាក់កម្លាំងទ័ពនៅជិតបន្លាលួសការដាក់កំហិតរបស់ថៃនេះក្រោមហេតុផលថាចាប់តាំងពីខែមេសាឆ្នាំ2026មកខ្លួនបានកត់ត្រាមានការផ្ទុះអាវុធសរុបចំនួន19ដងខណៈមានការផ្ទុះអាវុធដាច់ដោយឡែកចំនួន6លើកក្នុងខេត្តកក្កដានៅតាមបណ្ដោយព្រំដែនលោកបណ្ឌិតកិនភៀអ្នកជំនាញវិទ្យាសាស្ត្រនយោបាយយល់ថាជានិច្ចកាលថៃតែងបង្កហេតុទម្លាក់កំហុសនិងលៀបពណ៌កម្ពុជាបើតាមលោកបណ្ឌិតថៃកំពុងប្រើប្រាស់យុទ្ធសាស្ត្រទិញពេលវេលាស្របពេលដែលកងកម្លាំងរបស់ខ្លួនកំពុងរុលចូលនិងកាន់កាប់ទឹកដីកម្ពុជាដែលខុសច្បាប់ចំពោះលោកបណ្ឌិតកិនភៀថៃជារដ្ឋដេរឆានដែលគ្មានការទទួលខុសត្រូវនិងមានល្បិចកិច្ចកលខ្ពស់